បដ្ឋានេសារិរកធាតមហាពុទ្ធិពុទ្ធរូបាំងសកលាំងសជាខ្ញុំសូមថ្វាយបង្គំពោះបរមចេតិយព្រមទាំងព្រះសារិរកធាតនៃព្រះពុទ្ធនិងមហាហើយគុណដោយលំអត់លំអោនចិត្តបរិសុទ្ធនៅកំប៉ុងនិងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលស្ថិតនៅគ្រប់ទីឋាននានាអនុទាំងអង្គដោយតែចេតនៃគុណប្រសើរពួកដែលតែងតែរំលោះដល់ទងភ័យអន្តរាយខ្លាយសូមតន់ព្រះអរិយមេត្រី សូមបានឃើញធម៌ពិតនាំដោយចិត្តប្រាថ្នាសូមអនុមោទនីហើយអីទៀតនេះទៀតណាមកទៅនោះបាទបានសូមទៅផុសមកប្រគិនដល់បន្តទៀតនេះជាសម្រាយទេព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃ។